កម្មកោ1400នាក់ទុះបាតកម្មរឿងថកៃចិនសេងយ៉ាវកាត់លុយពេលទៅបោះឆ្នោតអេមានទាំងដែរសម្ដេចដែលជួមានប្រសាសន៍ហើយថាឲ្យ3ថ្ងៃដើម្បីអនុញ្ញាតឲ្យទៅហើយប្រាក់ខែប្រាក់ថ្ងៃហ្នឹងគឺមិនបានកាត់ទេត្រូវគិតឲ្យពេញដូចគ្នាចាបាទបើលោកហ៊ានអញ្ចឹងលោកប្រឆាំងនឹងបទបញ្ជាសម្ដេចដែលជួរោងចក្រនឹងមួយយ៉ាងម៉េចចាអស់ចាណាធំជាងសម្ដេចដែលជួទៀតកម្មកោកម្មការនីរោងចក្រសេងយ៉ាង1400នាក់នាំគ្នាធ្វើកោតកម្មរយៈពេល2ថ្ងៃជាប់ជាប់គ្នាមិនចូលធ្វើការហើយបានផ្ទុះជាបាតកម្មតវ៉ារឿងថកែចិនកាត់លុយថ្ងៃទៅបោះឆ្នោត2ថ្ងៃបានតែថ្ងៃសៅរ៍និងថ្ងៃច័ន្ទហើយដាក់ចំនួនសម្ភារៈឲ្យផលិតកើនឡើងនឹងមកខំឲ្យធ្វើការថែម៉ោងកម្មករកម្មការនីណាមិនធ្វើតាមត្រូវបញ្ឈប់ពីការងារហេខ្លាំងរបស់គាត់ទើបមានការផ្ទុះការតវ៉ាសូមឲ្យក្រសួងការងារនិងម្ដងម្ដៅជីវៈជាពិសេសសម្ដេចតេជោហ៊ុនសែនជួយអន្តរាគមលើលក្ខខណ្ឌ13ចំណុចបាទខាងក្រោមអញ្ចឹងអ្វីដែលកើតឡើងនោះគឺរឿងដែលតវ៉ាឡើងទៀតហើយបាទបង្ខំតើបង្ខំខ្លាំងតវ៉ាតើវាខុសពីតែឯងមកគេផ្សេងយត់ទៅអញ្ចឹងបាទការធ្វើកោតកម្មផ្ទុះជាបាតកម្មនេះបានកើតឡើងពីថ្ងៃទី7ទី8បាទសម្រាប់មកថ្ងៃនេះខែសីហាឆ្នាំ2018នៅរោងចក្រសេងយ៉ាវធ្វើអំពូលភ្លើងស្ថិតនៅភូមិដើមពោឃុំកណ្ដៀងរាយស្រុកស្វាយទៀបបាទខេត្តស្វាយរៀងបាទតាមដំណើរកម្មករឈ្មោះគង់ដាភេទប្រុសអាយុ23ឆ្នាំនៅភូមិឆ្អឹងពោះឃុំចកស្រុកលំដួលបានឲ្យដឹងថាមូលហេតុដែលនាំឲ្យកម្មករធ្វើកោតកម្មនិងបាតកម្មនេះទីមួយតកែចិនសេងយ៉ាវកាត់លុយកម្មករថ្ងៃសៅទៅបោះឆ្នោត2ថ្ងៃបានន័យថាថ្ងៃសៅអឺថ្ងៃសៅថ្ងៃសរចាបាទថ្ងៃសៅថ្ងៃសរឲ្យសម្រាប់ត្រៀមបោះឆ្នោតចាបាទដល់ថ្ងៃអាទិត្យហ្នឹងគឺថ្ងៃទៅបោះឆ្នោតចាបាទថ្ងៃសៅនិងថ្ងៃច័ន្ទទឹកប្រាក់សរុប15ដុល្លារតែថាដែលបានរំលោភសិទ្ធិកម្មករកម្មការនេះដែលសម្ដេចតេជោហ៊ុនសែនបានប្រកាសឲ្យបុគ្គលិកកម្មករនិយោជកឈប់សម្រាករយៈពេល3ថ្ងៃទៅបោះឆ្នោតដាក់កំណត់ចំនួនសម្ភារៈហើយទី2បាទមិញទី1សំទោសទី2ដាក់កំណត់ចំនួនសម្ភារៈឲ្យកម្មករផលិតកើនឡើងហើយបង្ខំឲ្យកម្មករធ្វើការបន្ថែមម៉ោងបើតាមកម្មកោកម្មការនីមិនបើកម្មកោកម្មការនីណាមិនព្រមតាមថៅកែកំណត់គឺបញ្ឈប់ពីការងារកន្លងមកថៅកែចិនបានកំណត់ឲ្យកម្មកោម្នាក់ធ្វើអំពូលភ្លើងចំនួន5000ដុំក្នុងមួយថ្ងៃដោយចូលធ្វើការចាប់ពីម៉ោង 7:30 នាទីព្រឹករហូតដល់ម៉ោង 6:30 នាទីល្ងាចបាទដូចជាខុសលក្ខបែបបត់នេះបាត់ហើយហ្នឹងចាធ្វើតែល្ងាចស្ទើរតែមិនគ្រប់ចំនួនថ្ងៃខ្លះមានការស្ទះផ្លូវយឺតយ៉ាវធ្វើមិនរួចត្រូវតែកែប្រមានហើយប្រមាន3ដងត្រូវបញ្ឈប់ការងារហើយបើមានបើបន្ថែមចំនួនសម្ភារៈឲ្យផលិតកើនឡើងទៀតកម្មករមិនអាចធ្វើបានទេបាទទី3សូមឲ្យថៅកែចិនបញ្ចូលកម្មករកម្មការនីបណ្ដែត300នាក់ហើយជាកម្មករពេញសិទ្ធិបាទតាមលក្ខខណ្ឌការងារកម្មករចូលថ្មីធ្វើការបណ្ដែតសាករបងរយៈពេល54ថ្ងៃបាទធ្វើការល្អតាមលក្ខខណ្ឌត្រូវទទួលឲ្យធ្វើការពេញសិទ្ធិចំណែកកម្មករកម្មការនីធ្វើការម្នាក់ចាប់ពី4ទៅ5ខែទៅហើយនៅតែមិនបានពេញសិទ្ធិទៀតដោយថៅកែចិននេះបាទប្រើល្បិចមួយខែបដូរការម្ដងដូច្នេះការថ្មីរហូតធ្វើឲ្យខាតប្រយោជន៍របស់កម្មករបាទបានន័យថាបាត់ប្រាក់សុខភាពចា៎បាទបើតវ៉ាបញ្ឈប់ការងារព្រាមបាទទី4ជំរើសសូមជ្រើសរើសតំណាងសហជីពប្រចាំរោងចក្រដោយខ្លួនឯងដោយបោះឆ្នោតបាទកន្លងមកបាទគ្មានសហជីពគ្មានកម្មករ
្មានដំណើរកម្មកបាទទី9មកនេះចំណុចទី9ចំណុចទៀតជាចំណុចអាចចរចាបានហើយកម្មកកម្មការនីភិជាច្រើននិយាយថាពួកគេចូលធ្វើការនៅរោងចក្រផ្សេងយ៉ាងនេះដើម្បីសម្ភារជាប់បានធ្វើការគឺត្រូវបង់ឲ្យអ្នកសម្ភារ130ដុល្លារទៅ150ដុល្លារហ៎ពួកលួយចំហ៎ចាទៅបានជាប់ខ្លះធ្វើបាន5ខែត្រូវគេបញ្ឈប់ការងារហើយប្រកាសជ្រើសរើសបុគ្គលិកកម្មកថ្មីរាល់ថ្ងៃដូច្នេះសូមក្រសួងមេត្តាជួយអន្តរាគមផងតាក់ទិនការងារធ្វើកតកម្មនេះមន្ត្រីមន្ទីរការងារនំដំដាប់ជាជីវៈខេតបានដឹងថារោងចក្រសេវយ៉ាងសេងយ៉ាងផលិតពូភ្លើងសុទ្ធពូភ្លើងបំពាក់មានកម្មករសរុប1400នាក់ក្នុងនោះកម្មករពេញសិទ្ធិ1100នាក់កម្មកបន្តែ300នាក់ហើយការតវ៉ានេះគឺទាមទារលក្ខខណ្ឌ3ចំណុចប៉ុន្តែអ្វីដែលដោះស្រាយមិនទាន់ដល់ការប្រងព្រៀងមានតែ4ចំណុចបាទទី1កាត់ប្រាក់ខែនៅថ្ងៃបោះឆ្នោតពីថ្ងៃ15ដុល្លារទី2បាទជ្រើសរើសតំណាងសហជីពថ្មីតំណាងកម្មករធ្វើការនៅក្នុងរោងចក្រដោយបោះឆ្នោតបាទប្រទេសសេរីត្រូវធ្វើយ៉ាងចា៎ទី3សូមបញ្ចូលកម្មកបន្តែ300នាក់ឲ្យធ្វើការពេញសិទ្ធិដោយគ្មានការបញ្ឈប់កម្មកពីការងារត្រឹមត្រូវហើយធ្វើដល់3 4ខែឲ្យគេធ្វើហើយដូរកាតគេរហូតហ្នឹងហើយទី4សូមរក្សាផលិតផលនៅដដែលបានន័យថា5000ប្រអប់ចឹងហ៎ក្នុងមួយថ្ងៃចាមកថែមតើកាលណាថែមទៅគាត់អត់មានកម្លាំងទេដែលធ្វើការថែមមកដោយស្ម័គ្រចិត្តបាទបានន័យថាទី4សូមការជាសូមចំនួននៅផលិតផលដែរនឹងធ្វើការបន្ថែមម៉ោងតាមការស្ម័គ្រចិត្តបាទនេះតែគាត់ស្ម័គ្រចិត្តធ្វើប្រមាណក៏ធ្វើទៅបើម្នាក់មិនស្ម័គ្រចិត្តគេទៅផ្ទះទៅចាខ្លាំងទៀតហើយអ្វីដែលនាំឲ្យកម្មកកម្មការនេះផ្ទុះការតវ៉ាមូលហេតុតកែចិនមិនប្រកាសចិនប្រកាសកាត់បាទបាទនេះតកែចិនប្រកាសកាត់ប្រាក់ពេលធ្វើកោតកម្ម2ថ្ងៃទៀតណែបាទនៅថ្ងៃ7ថ្ងៃ8នេះបាទធ្វើឲ្យកាន់តែមានកម្ដៅរីឯតំណាងរោងចក្រសេងយ៉ាងមិនអាចសុំការបំភ្លឺបានទេអរអ្នកបកប្រែមិនហ៊ានសួរគ្រាន់តែប្រាប់ថាចាំស្អែកបើដោះស្រាយចប់ទើបផ្ដល់ព័ត៌មានជូនចា៎អឺបើនិយាយទៅរោងចក្រនេះមកចាស់រោងចក្រនោះដូចជាបំពេញបាទសុំអញ្ចឹងសុំយើងមើលទៅបកខំកម្មករធ្វើការតាំងពីម៉ោងម៉ោងប្រហែលដូចជាម៉ោង7កន្លះវាខុសគោលការណ៍គោលការណ៍នៃការងារម៉ោង8បានចូលធ្វើចា៎បាទបាទម៉ោង8បានចូលធ្វើហើយដល់ម៉ោង6កន្លះបានឲ្យចេញចា៎បានឲ្យធ្វើឲ្យគ្រប់ហើយតែសោកស្ដាយនោះគឺគាត់មិនឲ្យរើសតំណែងបាទតំណែងសហជីពគេកន្លងមកបានឲ្យថាគាត់ធ្វើអីក៏គ្មានតំណែងសហជីពប៉ុន្តែតាមពិតតំណែងសហជីពមិនមែនបង្កើតរឿងអីច្រើនទេប៉ុន្តែបើតំណែងសហជីពនោះកើតឡើងគឺកើតលើគំនិតរបស់កម្មកមិនមែនកើតឡើងចង់មានចង់បានទេប៉ុន្តែក្នុងកន្លងមកយើងធ្លាប់ឃើញតំណែងសហជីពមួយចំនួនគឺមានបានចា៎បាទមានឡានមានអីទំនើបទំនើបជីកទៀតមកចា៎បាទអញ្ចឹងយើងដឹងហើយសិតតែជាអំពើពុករលួយចា៎អញ្ចឹងសង្ឃឹមថា ACU បាទជួយតាមដានផងរើសកម្មក130ទៅ150អញ្ចឹងបើសិនជាអស់លោកមិនរវល់នឹងបជាអឺនឹងអារឿងអាចកំបាំងទាំងនេះទេអស់លោកហាក់បីដូចជាຕົករឿងនឹងចោលអញ្ចឹងបានន័យថាធ្វើឲ្យប្រជាជនខ្លួនឯងកម្មករដែលជាកូនក្មួយរបស់លោកនឹងគឺក្រីក្រចា៎បាទហើយធ្វើការបានបាន4 5ខែឬក៏2ខែ3ខែដល់ចេញអាលុយ150 130ដែលសោកគេនោះអានោះវាថាសោកហើយចា៎បាទហើយបើមិនឲ្យគេអាចបានការងារធ្វើណែវាទៅជារឿងច្រើនទៅទៀតបាទព្រោះសង្គមយើងនោះវាប៉ះពាល់បកបោច្រើន